ប្រទេសប្រមាណ46មកពីជុំវិញពិភពលោកបានសម្រុកចូលរួមការប្រកួតកីឡា កត្តាទាំងនេះហើយដែលអាចជាឧបសគ្គសម្រាប់ក្រុមកម្ពុជានៅក្នុងការប្រជែងមេដាយយ៉ាងណាក៏ដោយការប្រកួតនេះទាមទារខ្លាំងបំផុតឲ្យអត្តពលិកកម្ពុជាបង្កើនការខិតខំប្រឹងប្រែងឲ្យបានខ្លាំងក្លាដើម្បីឈានដល់កម្រិតមួយដែលអាចឆក់យកឱកាសប្រជែងមេដាយបានសកម្មភាពហ្វឹកហាត់មកដល់ឥឡូវនេះគឺចូលពេលដែលគ្រូគាត់ពយាយបងគាត់ប្រធូរមកវិញណាចឹងទៅអត់សូវហាត់អីខ្លាំងទេគ្រាន់តែយើង កំដៅសាច់ដុំធម្មតាហើយយើងវាយមេសាមួយចំនួនហើយយើងសម្រាប់ចឹងហ្នឹងហាត់ក្នុងលក្ខណៈធូរស្រាលប្រធូរជាងមុនព្រោះគាត់អត់មានបុកហាត់អីខ្លាំងទេព្រោះវាដល់ថ្ងៃប្រកួតហើយខ្លាចមានបញ្ហាគ្រោះថ្នាក់ចឹងណាបងហើយសម្រាប់ការប្រកួតវិញតាមនៅលើគ្រូនិយាយវាមានច្រើនប្រទេសហើយប្រទេសដែលខ្លាំងខ្លាំងវាមានច្រើនដែរវាខុសពីយើងប្រកួតអាស៊ីណា ຈັ່ງເຕີຄູກໍຖ້າການປະກວດນັ້ນເວຮຽງປະບັດຕິດຕໍ່ຕາຍືງມະນະຮຽງພັງພວກອີ່ໂດຍຊິອາສຣີອີຕາລີປະຣັງຍັງເຕີຖ້າເວມັນຄັ້ງຄົບນິຍາສາແຕ່ນິຍາສາພິຊົນປູກວດນັ້ນຄັ້ງປະຫະປະຫາຍຈົ່ວເວຽດນາມໃຫ້ໂດຍນິຍາສາຍົມເລງກະບັດທົມແມ່ອີ່ນັ້ນພິຊົນນິຍາສາເອກະຕະຊົນຄືອັດຕິດຈຽງ 10 ປອນນັງການປະກວດນີ້ມະຈາສເມດາຍມີ ប៉ាត់យើងការមកប្រទេសវៀតណាមនេះយើងគាត់ថាមានគាត់ដែរចូលរួមគួតជើងឯងពិភពលោកលើទីកំពើនៅប្រទេសវៀតណាមតបាត់ការប្រកួតស៊ីហ្គេមកន្លងផុតទៅតាំងពីខែ5នោះខ្ញុំទទួលបានមេដាយមានគ្រឿងប្រាក់ពីគ្រឿងសម្រាប់3គ្រឿងបាត់ការប្រកួតពិភពលោកលើទីកំពើនេះខ្ញុំមានអារម្មណ៍ថាល្អហើយខ្ញុំមានការប្រកួតប្រជែងខ្លាំងដោយសារមានបណ្ដាប្រទេសមកជាច្រើននៅទីក្រុងអឺរ៉ុបហើយសម្រាប់ខ្ញុំមានការតាំងចិត្តប្រាជ្ញាដូ
tế đại dương và quốc trên phan kia nú cư và tế Việt Nam kia mà chắc bạch cún tò mò ở tế A Sở Ní và tế Thái Cà Lộ đá mùi dạ công hội của bọn bị xì dân đi hay nâng miên khang ở bài Ả Rộp nâng bài Ả Phật chết của quốc quân bỏ lộ đàn dương hoặc ách mơ nghe quốc quân bài này của ích ca tiêu quân bọc quốc kiểu ổ của ấy dương ách khang bọc quốc kiểu quân chú nha mạng bọc nên mình thắc quốc quân đang ách tiêu quân ổ chiên vô rồi Sôm chùm riêp chùn tha Pratika kê la vô Việt Nam chương ai bị phục lộ lực tì pram pích nam pi pon mập hãy bấy miền prate chùm nôn xài xa mua chô ruộm. Pratika này prate nâu ai tì cọng Hồ Chí Minh prate Việt Nam đòi đầm nào ca prakut chạp bị thang ngay tì mập hãy bí khai vượt chá đòi thang ngay tì muối khai thân nụ chân nam pi pon mập hãy bấy khi nhóm ngân mẹ gara rê ca.